្ញុំចាប់បាននៅសំណួរលេខរៀងទី20ដែលមានសំណួរគឺការតស៊ូព្យាយាមមានសោតជាកត្តាដែលធ្វើឲ្យការសិក្សាទទួលបាននៅជោគជ័យតើបងអូនយល់ដូចម្ដេចដែរចានេះខ្ញុំសូមបកស្រាយនៅសំណួរចាជាទូទៅមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមានគោលដៅរៀងៗខ្លួនហើយគោលដៅនោះគឺសុទ្ធតែធ្វើឲ្យយើងសម្រេចនូវគោលបំណងយ៉ាងណាមិញគឺគោលដៅនេះបើសិនជាយើងមិនមានការខិតខំទទួលបាននៅភាពជោគជ័យភាពតភ្លឺថ្លាសម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់ចាចំពោះសំណួរនេះផងដែរគឺបានធ្វើឲ្យនេះខ្ញុំ